ៀបសួរបងប្អូនអូនទស្សនិកជនទាំងអស់ដែលបានទស្សនាវីដេអូខ្លីបនេះខ្ញុំបាទឈ្មោះអេវ៉ាថាជាបេក្ខភាពមកពីខេត្តកោះចេះហើយខ្ញុំគឺជានិស្សិតផ្នែកគ្រប់គ្រងនៅសាកលវិទ្យាល័យគ្រប់គ្រងនិស្សិតកាច់ឆ្នាំទី1ខ្ញុំសូមសួរថាបងប្អូនអូនជួយ like វីដេអូមួយនេះដើម្បីឲ្យខ្ញុំបានឆ្លងទៅកាន់វគ្គបន្ទាប់ពីគួរការ like របស់បងប្អូនទាំងអស់គ្នាគឺជាកម្លាំងចិត្តសំខាន់សម្រាប់ខ្ញុំបាទហើយដើម្បីចុះក៏ដើម្បីlike សំចូលទៅកាន់គេហទំព័រ spotify.com ឬក៏ facebook អ្នកគុណនៃថ្មីបាទ